បាទមោសាវរីនេះគាត់ស៊ូមែនតើបាទគាត់ស៊ូហើយក៏សូមសម្លេងទៀតឲ្យជួនកីឡាករកម្ពុជាបនពលឹកមួយទៀតមកបានឯងបានអ្នកបាត់កតុយពីបនពលឹកហើយក៏ក្បាច់ពិសេសនេះអូយបាទដែលហ៊ីសៃតៃមូប្រើក្បាច់នេះឲ្យបាទផ្ដួលឈុតសេរីបានថងទឹកទី1 round 1ទឹកទី1 round 1មង្គលក្រហមបនពលឹកមកចាំហេតដៃបាទប្រាក់បាទ kick boxing ប៉ះនឹងអ្នកលេងកណ្ដាប់ដៃមកពីរងតេះជើងក្រៅមួយពីបនពលឹកបាទកីឡាកររងមើលទៅនឹងថឹងមែនទែនសំឡឹងបណ្ដាមេត្រាកັບគុលមួយបាទណែបាទគេហៅថាពៀននៅវត្តកន្ទុយបាទមើលតាមបាទហនុមានវត្តកន្ទុយបាទហនុមានវត្តកន្ទុយបាទមួយទៀតនោះគេហៅថាច្រត់ឥសីដាច់ឈៀនបាទណែតាត់មកជើងពីបនពលឹកម៉ូសាហ្វារីម៉ូសាហ្វារីតាត់មកជើងម៉ាត់បណ្ដៃម៉ូសាហ្វារីតាត់មកជើងណែឆ្ងាញ់ដូចវើកចឹងបាទមកជើងបាញ់បាញ់ទាត់មកជើងសងមកវិញភ្លាមភ្លាមពីបាទម៉ូសាហ្វារីបានពលឹកថាបាទសុំរៀងលើឬក៏រៀងក្រោមតរឹងបន្តិចមកបាទសុំបន្តិចបាទតែទាត់មកមកឃុំមួយពីបនពលឹកមាត់ប្រៃទាត់មកជើងចង្វាក់បែបនេះល្អអយល្អចឹងនេះបាទតាមពលឹកពលឹកនៅតែរំកិលចូលម៉ូសាហ្វារីនៅតែរំកិលថយថយបាទតិចតិចចលោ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 ចាញ់ឬក៏មិនចាញ់ដើរចូលពីបនពលឹកបនពលឹករំកលចូលម្ដងបន្តិចម្ដងបន្តិចទាត់ជើងក្រោមពីម៉ូសាហ្វារីហើយក៏ពលឹកណែច្រត់អីស្អីដាច់ឈានអីយ៉ាមកចូលចំបាទមិនបាញ់តែប្រឆាត់ណែអ្នកវត្តកន្ទុយបាទបាទភាសាទូទៅបាទគេថារវែតែភាសាក្បាយគេហៅថាអ្នកវត្តកន្ទុយមិនបាញ់បាទណែអូយចង្វាក់ទាត់ពីតង់អែមណាចលោកដាលទាត់លើឆ្ងាញ់ញ៉េឆ្ងាញ់ញ៉េនេះច្រត់អីស្អីឬក៏ចន្ទុលរៀមមានឬក៏ធាក់ចាញ់មាញ់មាញ់ហើយក៏ទៅហើយបាទរំកិលចូលទាត់មកជើងចាប់ជើងម៉ាត់បដៃមិនប្រកាសថាចាប់ជើងគេហើយវាយបានទេច្បាប់ kick boxing no ការចាប់ជើងបាទច្បាប់ kick boxing ហាមវាយកែងហាមចាប់ជើងបាទអីហ្នឹងគឺអត់ត្រូវទេមួយទៀតគឺអោបវាជង្គង់បាទក៏មិនបានដែរទាត់មកជើងពីបាទបនពលឹកទាត់មកជើងមកបកឃុំអូយលាន់ស្នូលអយល្អយ៉ាងនេះដើរចូលដើរចូលទៅហើយបាទនេះបាទអ្នកវត្តកតុយហើយក៏ដើរចូលដើរចូលដើរចូលពីបនពលឹកបាទចាញ់ទេតេះជើងក្រៅមួយពីម៉ូសាហ្វារីដើរចូលដើរចូលពលឹកណែបាទក្បាច់នេះធ្លាប់តែឃើញកីឡាករថេនស៊ីនដាស៊ូកាវ៉ាតាគេរុះអីបាទលំដាប់ kick boxing កំពូលរបស់ជប៉ុនចាញ់ឥឡូវបនពលឹកចាញ់មកដែរតាត់មកជើងពីបនពលឹកដរិចមួយផ្លឹបអីក៏ក្បាច់ពិសេសចាញ់មកទៀតហើយបាទជាតិមែនតើជាតិដូចវឹកតាត់មកជើងទួលពេញបាទពីរដៃបដូរកណ្ដាប់ដៃតែមកជើងបាញ់បាញ់នេះគេហៅថាយកជើងយកទៅវាស់បាទគេហៅថានៅលើផែនពលរបស់ម៉ូសាហ្វារីដើរចូលក្បាច់ពិសេសចូលពេញអូយបាទ kick boxing មករវាងកីឡាករកម្ពុជាបនពលឹកជាមួយកីឡាករបាទម៉ូសាហ្វារីមកពីរងបាទអូយបាទក្បាច់គេហៅថាហនុមានវត្តកន្ទុយឬក៏បាទរវែបាទគឺ
មានប្រសិទ្ធភាពមែនទែនសម្រាប់បនពលឹកអូហូយបាទការបញ្ឆោតការតាត់ការប្រើកំណាត់ដៃហើយរំៃមេស្របអីហ្នឹងគឺបនពលឹកធ្វើបានល្អអូយបាទក្បាច់ហ្នឹងហើយបាទក្បាច់ហ្នឹងហើយបាទដៃកីឡាករជប៉ុនដូចលោកសង្ដាជម្រាបចឹងបាទតែតែធ្វើបានជោគជ័យបាទបាទតៃមូបងប្អូនប្រជាចាំហ្នឹងបាទទឹកទី2 round 2បាទទឹកទី2បង្គោលក្រហមកីឡាករកម្ពុជាបងពលឹកបង្គោលខៀវកីឡាកររ៉ាំងបាទមូសាហ្វារីបាទមូសាហ្វារីទឹក1រៀងធ្ងន់គួសមបងពលឹកដេញបាទឈូសមួយជើងបាទទឹក1ដឹងហើយថាបងពលឹកចេញអាវុធយ៉ាងណាខ្លះអញ្ចឹងមូសាហ្វារីបាទតាំងពីញញឹមស្រស់ឥឡូវនេះលេងញញឹមហ៎ទៅម្សាទៀតបាទរវៈឬក៏នៀកវត្តកតុយរបស់បងពលឹកមូសាហ្វារីជាញញឹមទាត់ខាងក្រោមសងទៅវិញបាទជាញញឹមធាក់ទល់ម្សាទៀតរបស់បងពលឹកពលឹកដេញគៀងបាទជាយាមជាយាមជាយាមទៅតតឆ្វេងកាត់មួយសិនហើយធាក់មួយជើងទៀតរបស់បនពលឹកក្លោះជើងតតលើកនេះអត់តន់ចូលជុកជ័យដោយទឹកមួយឯងឆក់ឆ្វេងម្ដាយឲ្យស្ដាំម្ដាយបាទរៀងបញ្ឆោតមួយទៀតរបស់បនពលឹកបាទអ្នកប្រយុទ្ធវ័យក្មេងបាទអឆក់ឆ្វេងបាទគៀងឲ្យទៅម្សាទៀតនេះវត្តកតុយបាទនេះការប្រកួត Kickboxing បាទដោតទៅលើអាវុធបាទចេញច្រើនកាលណាបន្ទុកបានល្អកាលហ្នឹងបាទបើថាវាយចូលប្លង់ច្រើនទៀតបន្ទុកក៏កាន់តែទទួលបានតាមនឹងផងដែរបាទប្រឆោតទះឆ្វេងមួយរបស់ Mosafari បាទយូឆ្មក់បានមួយដែរបាទទៅម្សាទៀតនេះវត្តកតុយរបស់បនពលឹកបាទបនពលឹកជាយើងគៀង Safari ទាត់ក្រោមបនពលឹកជាយើងអត់មើលទាត់ក្រោមសងស្ដាំមួយជើងវិញរបស់ Mosafari ក៏លាស់ជើងទាត់មួយទៀតធូឈូមួយជើងមូសាហ្វារីរៀងប្រយ័ត្នជាងមុនបាទរៀងប្រយ័ត្នជាងទឹកទី1តាក់ទល់មួយរបស់បនពលឹកគៀងយកវាយពោះទឹកមួយអត់ទៅម្សាទៀតបាទវត្តកន្ទុយខុសមួយនេះមូសាហ្វារីបាទប៉ះដៃចិត្តតិចបាទទៅមួយទៀតឆក់ឆ្វេងបនពលឹកតតឆ្វេងម្សាទៀតបាទយកជើងទៅផ្ទះកំភ្លៀងបានជោគជ័យច្រើនមែនតើអNNS ស្ដាំឆក់ម្ដាយឆ្វេងវាយកាត់របស់មូសាហ្វារីទៅម្សាទៀតបាទអត់តាន់បានជោគជ័យទេនេះវត្តកតុយរបស់បនពលឹកតែឆ្វេងស្ដាំជួយស្ដាំវ៉ាយបាទ4តង់ឯណោះអត់អីទេពលឹកសងទាំងដើមនឹងការវិញឥឡូវហើយបាទពលឹកឆក់ឆ្វេងមូសាវរីចូលពលឹកទាត់កាត់បាទធាក់ឆ្វេងមួយទៀតដល់ចូលទេមូសាវរីទាត់ក្រោមអាយ៉ាបាទជើងឯងទាត់ទំនងនៅតាណែបាទអត់បើកយូរអូយមកជើងឯងចឹងក៏អត់អីទេបាទអកយ៉ាងប៉ះតឡងតិចបាទមូសាហ្វារីក៏អធិស្ឋានដែរបាទពលឹកដេញគៀងទាត់ក្រោម2-3អត់ត្រូវទេពលឹកថយលឿនមែនទែនពលឹកដែរជន់ទៅម្សាទៀតបាទបាទឆ្វេងមួយទៀតបាទពលឹកប្រើបាទជង្គង់ហោះអេបាទពលឹកចេញក្បាច់ល្អល្អមែនតើមកសិក្សាពីគុណខ្មែរផងសិក្សាពីបរទេសផងមិនមិចចូលគ្នាដើម្បីត្រៀមខ្លួនការប្រកួត Kickboxing បាទចង់ទឹកទី2ហើយបាញ់ណាំតាត់ឆ្វេងមួយទៀតចប់ទឹកទី2 End of second round ទីនេះបាទបូសាវរីហាក់បីដូចរៀងប្រយ័ត្នច្រើនជាងទឹកមួយនេះសងបាន1-1ប៉ុណ្ណេះប៉ុន្តែបនពលឹកនៅតែព្យាយាមដេញគៀងបាទបូសាវរីឲ្យចូលគៀកទៅចេញក្បាច់ពិសេសមួយបាទដោយតែបានជំនាញនឹងការប្រកួត Kickboxing គឺផ្ដោតទៅលើការចេញក្បាច់ឲ្យបានច្រើនបាទចេញម្ដង2-3ហ្នឹងក៏សិតតែបន្ទុកដែរបើថាវាយចូលទៀតនោះក៏បន្ទុកតាមនឹងដែរនេះបាទក្បាច់របស់តៃមូបាទដែលបនពលឹកព្យាយាមយកមកប្រើប្រាស់
គឺអត់ទាន់បានជោគជ័យទេទឹកទី3ជាទឹកផ្ដាច់ព្រាត់ Final Round គូអន្តរជាតិលក្ខណៈ Kickboxing ចូលមកដល់ទឹកកាត់សេចក្តីបឿនពលឹកកម្ពុជាប៉ះនឹងកីឡាករអ៊ីរ៉ង់ Moussa Fari ចរត់អីសៃមួយឬក៏ធាក់ចាញ់មួយពីបឿនពលឹកធាក់មួយទៀតពីបឿនពលឹកតាត់មួយពីបឿនពលឹកតាត់មកជើងពីបឿនពលឹកណែអូបាទបាញ់បាញ់នេះបាទចូលបាទគេហៅថាខ្មោចដៃព្រះអសូរដល់ពេលចូលគិចូលផ្លែកែងធាក់ចាញ់មួយពីបនពលឹកតាត់មកជើងពីម៉ូសាហ្វារីតាត់មកជើងរវងប្រច័នពីម៉ូសាហ្វារីធាក់ចាញ់ពីបនពលឹកតាត់មកជើងផឹងពីម៉ូសាហ្វារីបាទដើរចូលពលឹកដើរចូលពីបនពលឹកតែជើងក្រោមមួយពីបនពលឹកសម្លឹងតាត់មកជើងតាត់សងមកវិញតាត់មកជើងអូយបាទជៀបដូចវើកទៅមកជើងបែបនេះពីបនពលឹកបាទនេះបាទហនុមានវត្តកន្ទុយបាទនេះសិតតែក្បាច់ពិសេសហើយបនពលឹកថ្ងៃនេះចាញ់បានល្អមែនទែនឯម៉ូសាហ្វារីវិញសម្លឹងមួយមួយជាយាមឥឡូវនេះរំកិលចូលវិញហើយតាត់មកជើងទៀតពីពលឹកដរេចមួយពីពលឹកអូយបាទបាទនេះចេញមកទៀតហើយបាទហនុមានវត្តកន្ទុយទាត់មកជើងពីបនពលឹកធាក់ចេញមួយពីពលឹកទាត់ញុកពីពលឹកបោះជង្គង់អូយជង្គង់វែងនេះអែមហូបាទមកជង្គង់នេះអូយបាទអញ្ញាបតានេះនាងវត្តកន្ទុយមិនមែននេះគេហៅថាហនុមានមកជ្រែកពពកបាទទៅហើយជើងរបស់ពលឹកបាទរលាស់ល្អមែនតើឯម៉ូសាហ្វារីវិញគាត់ព្យាយាមប្រើកណ្ដាប់ដៃដែរបាទនាគវត្តកន្ទុយដើរចូលធាក់ចាញ់ពីបនពលឹកធាក់ចាញ់មួយទៀតតាត់មកជើងពីពលឹកតាត់សំពីម៉ូសាហ្វារីបាទរំកល់ចូលដរិចមួយពីពលឹកចលោចលោចលោតាត់បាទកាប់គល់ជួយបាច់ធាក់មួយទៀតតាត់មកជើងមកវិញពីម៉ូសាហ្វារីបែកច្មោះបាត់ហើយម៉ូសាហ្វារីបាទចេញជាប់តសក់មកបាត់បាទតែមាត់បដៃគេហៅថាហនុមានហូតប្រខ័ណ្ឌហើយគាត់តាមទៅកាប់គល់ជួយបាច់ម្នាក់មកជើងបាទលាន់ស្នោព្រោះណាបាទដើរចូលបាទនេះក្បាច់ពិសេសអូយបាទចេញមកហើយក្បាច់នេះហើយបាទដែលកីឡាករកម្ពុជាទៅជប៉ុនហើយក៏ស្គាល់រសជាតិបាទនៅជប៉ុនគឺឈុតសេរីវ៉ាន់ថងបាទត្រូវកីឡាករហ៊ីសៃតៃមូបាទប្រើក្បាច់ពិសេសឥឡូវនេះពលឹកយកមកប្រើហើយក្បាច់នេះបាទម៉ាត់បដៃលោតចូលលោកអាស្ដាំពីពលឹកម៉ាត់បដៃពីដៃចប់ទឹកទី3ទឹកទី3បាទហើយសូនសម្លេងទៀតដៃមួយទៀតមកបាទម៉ូសាវារីនេះគាត់ស៊ូមែនតើបាទគាត់ស៊ូហើយក៏សូនសម្លេងទៀតដៃជួនកីឡាករកម្ពុជាបនពលឹកមួយទៀតមកក្បើហាខ្លាក់ក្រាប់ពិបាកស្មានជុំទូរៀងមានកៃសងស្លាប់ទាំងឆាប់មិនឆាក្រលេងប្រាហនុមានពុះក្នុងកៃត្រមេនេះពុតកុនទុយសក់កាលាយនេះពុតដើម្បីពងរុងពងព្រះចាក់ចុងពងវិញខ្លាញ់ហនុមានវត្តកោបើចង់សាបាននេះបាននេះវត្តកតុយពីបនព្រលឹកហើយក៏ក្បាច់ពិសេសនេះអូហូយបាទដែលហ៊ីសៃតៃមូប្រើក្បាច់នេះឲ្យបាទបដូលឈុតសេរីវ៉ាន់ថងកីឡាករបងគោក្រហមបនពលឹកឈ្នះកីឡាករមកគូឃីវដោយពិន្ទុ